តើស្រួចមកបេះបេះឆ្តិតអេអាណាទៅបានមើលបាយនោះបាយកគូដាក់មកដោយចិត្តដាក់ក៏បានไปเลยเอาตาเลยที่ไปทําไปได้ไปลงอ่ะ
យាយខោដែរលេខទូរស័ព្ទយាយម៉ានខ្ញុំតែប្រាប់តាមកធ្វើការកើតទេបើកលុយបានអស់50,000ហើយថ្ងៃហ្នឹងដល់មកអស់លុយទៀតហ่าបើកលុយហើយហ្នឹងយឺតហើយដល់អស់ម៉ានទៀតហើយបុកសិនយាកោលរួចចាយរកពោះមិនគាត់ហ្នឹងអីថាខ្ញុំញ៉ាំណាបើអើអញ្ចឹងតែបាយតែធូរលុយលុយដូចញ៉ាំទៅមិនញ៉ាំទៅបានបានចុយមិនបើបានអត់ជួយនេះចាំអត់ចាំទៅតែមើលនេះលុយប្រហែលមើលបើបានអត់ចាំណាស់ហើយអង្គបានហើយចង់ណៃ